ធ្វើជាឈុំមួយថ្ងៃគឺឈុំដើមបីសុំខ្ចីសៀវភៅថាមិនបានមកបងចង់និយាយនឹងអូនផ្ដាំស្នេហ៍ពន្លកស្នេហាទៅមកដូចទឹកស្នេហ៍ដាំងក្នុងសៀវភៅមានមេដោយមានសំនេស្នេហ៍យ៉ាងពីរំមិនដឹងអូនគិតយ៉ាងណាខំបងឬអនុគ្រងស្នេហ៍ហាចំពោះតែរូបអូនមួយថ្ងៃនេះវាសនាបងផ្ញើលើអូនស្រស់ឬស្រពន់គឺស្ងួនមានសិទ្ធអាចសម្រេចបានជីវិតបងរស់ឬស្លាប់អាស្រ័យកលយានស្នេហ៍មាននៃបានលូអូនប្រណីកលយានស្នេហ៍មានន័យបាន